បាទជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះចូលមកដល់វីដេអូថ្មីមួយទៀតខ្ញុំនាំអ្នកទាំងអស់គ្នាទៅបឹងជូប្រសោះស្អាតមួយនៅសវេងជីឥឡូវយើងឡើងទូកដល់រៃស័តហ្នឹងហើយបន្ទាប់មកយើងចុះពីទូកដល់មកហ្នឹងហើយយើងទៅតាមផ្លូវឯងតាមផ្លូវហ្នឹងវាផ្លូវខ្លះក៏ស្អាតផ្លូវខ្លះក៏យើងคลิกលុបតិចតួចតែពីចឹងគឺផ្លូវស្អាតជីស៊ូអត់អីទេហ្នឹងហើយនៅតាមផ្លូវហ្នឹងគឺទៅនឹងមានហាងកាហ្វេមានហាងអីផ្សេងៗជាច្រើនអ្នកទាំងអស់គ្នាឃ្លានទៅផ្លូវយើងឆ្ងាយដែរយើងនៅតាមផ្លូវយើងឃ្លានអីយើងចូលស្រស់ស្រូបអាហារអញ្ចឹងសិនទៅកាហ្វេអញ្ចឹងទៅហ្នឹងហើយជឿថាស្នេហាវិស្រពោះព្រំថ្ងៃនេះមិនដូចអូនដល់បឹងឈូកហ្នឹងហើយគឺថាស្រស់ស្អាតខ្លាំងមែនទែនដោយសារមានឈូកច្រើនហ្នឹងហើយហើយវាមាន2 3កន្លែងតែមួយកន្លែងទៀតមិនហិតទៅស្អាតជាងហ្នឹងទៀតហ្នឹងគឺកន្លែងនេះតែខ្ញុំសួរគាត់ទៅគឺគេដាំឈូកហ្នឹងសម្រាប់លក់ហ្មងហ្នឹងហើយគេយកក្របលក់ហ្នឹងហើយយើងក៏ទៅសອບសອບទៅដាំឈូកក៏អត់ខុសពីដាំថ្នោតប្រហែលដែរតាំងពីកៅរឹសរហូតមកដល់ផ្កាហ្នឹងហើយគឺវារួមគឺអត្ថប្រយោជន៍គឺមហាសាលមែនទែនយើងគិតមើលឆាកៅឈូកកៅក៏យកមកពីឈូកហ្នឹងហើយដល់ពេលយកទៅខ្ចប់បាយស្លឹកឈូកហើយដល់ពេលថ្វាយព្រះនឹងផ្កាឈូកហ្នឹងហើយហើយនៅមាននោះមានឆ្នាំសង្កូវមានអីទៀតហើយអាក្របឈូកហ្នឹងគឺពីច្រើនហើយបែបនេះតែខ្ញុំគិតណានាំចេញទៅស្រុកគេហ្នឹងគឺសម្រាប់ធ្វើអាផ្អែមអីរបស់ផ្អែមក្របឈូកអីអានេះតែខ្ញុំគិតទេតែបើនៅក្នុងស្រុកយើងហ្នឹងហើយយើងមិនយកទៅមានអាហារមានអាហូបស្រស់ក៏មានហ្នឹងហើយហើយបើក្របតូចៗដែលហូបអត់ទាន់បានណាខ្ញុំជឿថាអ្នកទាំងអស់គ្នាមួយជីវិតម្នាក់ក៏មានម្ដងណាអាយុទៅលេងវាយថ្ងាស់គ្នាបើមិនយើងវាយថ្ងាស់គេក៏គេវាយថ្ងាស់យើងដែរកាន់ដៃគ្នាដើរក្រំភ្លៀងរលឹមទាំងគូសង្ឃឹមថាមិនព្រាត់គ្នាយុបមិញញញឹមសំដីក៏ប៉ែហ្នឹងឯងទាំងអស់គ្នាដល់ពេលនិយាយពីឈូកណែមិញអត្ថប្រយោជន៍មហាសាលមួយសារណាជុំមកដល់អាដំណាំឈូកនោះមួយទៀតនៅពេលដែលយើងដាំដំណាំឈូកនោះវាមិនត្រូវមានក្តាមមានខ្ចងហ្នឹងឯងដល់ពេលហើយវាបានអាក្តាមខ្ចងហ្នឹងទៀតហេគេទៅអត្ថប្រយោជន៍ខ្លាំងនោះខ្លាំងហ្មងអញ្ចឹងយើងបន្តពីស្លឹកបន្តពីផ្កាបន្តពីកៅបន្តពីផ្លែណែក្របផ្លែហ្នឹងហើយជុំមកដល់អាគៀននេះមានខ្ចងមែននេះទៀតណែអីមួយយើងចាក់អារម្មណ៍មែនទែនទោះបីជាអត់មានទឹកនៅលើគុកតឯងក៏ការជុកនេះរីកកំពុំបានយ៉ាងស្រស់ស្អាតដែររៀបដូចជីវិតយើងចឹងអត់ចាំបាច់ត្រូវការអ្នកដតីណាយើងអត់ចាំបាច់អ្នកដតីមកជួយទេក៏យើងអាចមានភាពបាទជីវិតស្រស់ស្អាតបានដែរទីសំលើយើងស្វែងរកខ្លួនឯងហ្នឹងឯងយើងស្វែងរកភាពស្រស់ស្អាតរបស់ខ្លួនឯងស្វែងរកអ្វីដែលខ្លួនឯងត្រូវការស្វែងរកអ្វីដែលធ្វើឲ្យខ្លួនឯងរីករាយគឺជីវិតនឹងរីករាយនឹងអ្នកទាំងអស់គ្នាអញ្ចឹងមកចង់ឲ្យជីវិតអ្នកទាំងអស់គ្នាបានសប្បាយៗរហូតណែចូលអ្នកទាំងអស់គ្នាកុំពិបាកចិត្តនេះហ្នឹងហើយនៅសវេន MG ឲ្យទៅដល់នៅឆ្វេងដៃនៅស្ដាំដៃហ្នឹងមានការជួបនឹងអ្នកទាំងអស់គ្នាអាចទៅទស្សនាបានអរគុណ